ថ្ងៃហ្នឹងដែរដូចខ្ញុំមានអារម្មណ៍ល្អគ្នាយើងខ្ញុំចង់ដើរចែក kit អីគេគ្នាយើងដោយសារខ្ញុំលេង Master Eco បែ4 5ទៅចូល2បែអាទិត្យអីគ្នាយើងខ្ញុំមិនដឹងដែរមិន play time ខ្ញុំតា10ម៉ោងតែខ្ញុំលេងយូរដែរគ្នាយើងចង់បានបេះប៉ុណ្ណឹងដែរហើយខ្ញុំចង់ដើរចែក kit ឲ្យគេគ្នាយើងដោយសារខ្ញុំបាន kit នឹងនិយាយមកថាទៅលួចពីបេះគេមកច្រើនណាស់ខ្ញុំអាចមើលបាននិស្សិតអា kit ម្ដុំសិតលួចពីបេះគេមកនេះរបស់ខ្ញុំខ្ញុំលេងហងឲ្យហងមកបានប៉ុណ្ណឹងគ្នាអត់មានរែងអស់ឥឡូវខ្ញុំរៀបចំ kit រួចរាល់គ្នាហើយមើល kit នេះបានគ្នាយ៉ាងនេះដូចចង់ kit រួចរាល់នេះមានចំនួន5 kit ហើយ kit វាមានធំអានេះ kit នេះ kit នេះកប់សេរីអស់ពីហ្នឹងមួយម៉មមួយអានេះធំគេនេះមើលបានហើយពណ៌នេះវិញវាមួយម៉មមួយម៉មដូចគ្នាដូចដូចតែគ្នាហ្មងហ្នឹងគ្នាយើងហើយយកទៅក្រាស់ដើរក្រៅខ្លួនឯងទៅបានដាក់ដើរស្អញស្ទើដើរខ្ញុំអត់មានអាដាវធម្មតាមានតែដាវលយអាចមើលបានគ្នាយើងហើយមើលបានមករបស់កប់កប់សេរីហ្មងគ្នាយើងលេងមួយឆ្នាំទៀតតែវាមិនទៅណាដែរឥឡូវថាខ្ញុំម៉ាញយកទៅដើរដាក់នៅ RTP យកទៅដាក់ហ្មងគ្នាតើឥឡូវកុំថាខ្ញុំលួចដាក់ណា CP យូរ RTP ទៅមើលមុខណាគ្នាហ្មងទៅឡោះស្លាក RTP មក OK ឥឡូវខ្ញុំទៅ overworld ហ្មងទៅដើម្បីដាក់ kit ឲ្យគ្នាយើងខ្លាច Nether គ្នារត់ឃើញអញ្ចឹងណាតោះឥឡូវ RTP ទៅគ្នាយើងដល់កន្លែងណាដាក់កន្លែងហ្នឹងហ្មងគ្នាយើងមើលដូចខ្ញុំមើលថាមើលកន្លែងណារៀងតំណងខ្ញុំដាក់គ្នាយើងកុំចិត្តតែដាក់ទៅវាតំណងណាគ្នាយើងមើលសិនជាលេចត្រាស់មើលសិនអូយគៀងអអ្នកគ្នាស្វើអឺដាច់អ៊ីនធឺណិតគ្នាយើងដាច់អ៊ីនធឺណិតបាត់អីគ្នាចប់ចប់ដាច់អ៊ីនធឺណិតចាំតិចគ្នាយើងខ្ញុំ clear មួយសិនដាច់អ៊ីនធឺណិតគ្នាយើងអញមើលបានគឺដាច់អ៊ីនធឺណិតអីណាតប៉ែហ្មងគ្នាយើងដាច់អ៊ីនធឺណិតឃើញអត់តែដាច់អ៊ីនធឺណិតមើលធ្លុះដូចហែកចឹងឃើញអត់អាហ្នឹងបានតែវគ្គយើងដើររកផ្ទះគេដាក់ចឹងទៅម៉ែកប់សេរីតែឥឡូវយើងដាច់អ៊ីនធឺណិតបាត់អីចប់បដ ாய் គ្នាចាំតិចចាំតិច clear game មួយសិនអានចូលមកវិញយើងដាក់ហ្មងគ្នាយើងដាក់ clear game មួយសិនគ្នាយើង OK ឥឡូវខ្ញុំ clear game ហើយអ៊ីនធឺណិតដើរមកវិញអាមិញហោះអេលេត្រារួចវាដាច់អ៊ីនធឺណិតហ្នឹងគ្នាយើងមើលយើងមើលកន្លែងណាដែលគួរតំណងគួរដាក់ទៅដាក់ទៅឃើញគ្នាយើងស្រួលមករងគ្នាយើងហើយមើលចាំមើលតាមកណេតគ្នាយើងតោះឥឡូវខ្ញុំដាក់នៅនឹងមកខ្ជិលស៊ីពេលយូរនេះយើងដាក់នឹងមកដាក់នឹងមកដាក់នឹងមកមើលដាក់មកដាក់នឹងហ្មងនេះដាក់នឹងហ្មងនេះយើងឥឡូវដាក់ដាក់នឹងមកប៉ក់ប៉ក់គ្នាហើយមើល kit មើល kit ណាមិនមែនចេះដាក់ kit តទេណា kit អាហ្នឹងណាឃើញគ្នាឃើញកប់សេរីគ្នាយើងយកមាន set home មានហ្នឹងណាញ៉លេងស្លាក់ RTP ទៅណាឬក៏ហោះទៅណាមកចោលសិនគ្នាយើងអាចមើលបាន kit នេះកប់សេរីឯតោះឥឡូវខ្ញុំមើលតាមនេះគឺកតនេដែលខ្ញុំដាក់ kit នៅហ្នឹងមើលបានគ្នាដកប៉ុន្មានប៉ុន្មានគ្នាមើលទៅមើលហោះមកយកឬក៏ដើរមកយកមកតែគ្នាមកយូរពេកគេមកយកមុនអត់ដឹងគ្នាទូខុសត្រូវឯងហើយឥឡូវយើងស្លាក RTP សិនអឺ accept សិនយើងទៅ overworld មកអឺសល់35 second ទៀតអូចាំ35 second ទៀតតោះឥឡូវខ្ញុំចាំវាជាអេឡិចត្រាហោះហមដុំដុំហ្នឹងហ្មងនេះយើងតោះខ្ញុំជិះហោះហ្មងនេះយើងអានលោឃើញហ្នឹងនេះយើងឥឡូវខ្ញុំហោះហមផ្លែសិននេះយើងចាំទៅដល់កន្លែងណាគួរចង់ដាក់ចាំខ្ញុំដាក់វីដេអូឲ្យគ្នាមើល OK អ្នកគ្នាឥឡូវខ្ញុំមកដល់កន្លែងនេះមួយនេះខ្ញុំឃើញអក្សរកន្លែងតំណងណាគេទៅសេឬណាគេបៀនេះតំណងនេះយើងមានគេផនសេណានេះខ្ញុំអត់ដឹងទេគ្នាយើងតែដឹងតែហ្នឹងលុយតំណងនេះយើងដឹងកន្លែងហ្នឹងស្អីគេគ្នាយើងដឹងឃើញកន្លែងហ្នឹងតំណងនៃឈ្មោះផនស្អីណាដាក់អក្សរតំណងតែខ្ញុំយក kit មកដាក់នៅហ្នឹងមួយគ្នាយើងនេះដាក់ហ្នឹងអីនេះ kit ហ្នឹងគឺមានអាមាត់ប៉ុណ្ណឹងមានធីមប៉ុណ្ណឹងអាចមកយកលេងទៅបានអាចមកយកទៅលេងបានគ្នាយើងហើយអឺភ្លេចដាក់ firework គេដៃគេសិននេះអត់មានបានអីហោះតោះឥឡូវយើងទៅមើលរកកន្លែងបន្ទាប់នេះយើងឥឡូវនេះមើលមើលពីនេះបានគឺកន្លែងលយខ្លាំងតែនេះយើងអូនេះកន្លែងឈ្មោះផនស្អីណាចាំមើលឆយនេះមើលឲ្យឃើញឆយនេះមើលច្បាស់នេះយើងឆមើលច្បាស់នេះឃើញអត់នេះយើងពេលគេប៉នប៉នហើយនៅលើអក្សរអូឃើញនេះដាក់ហ្នឹងគិតហ្នឹងគ្នាអាចមកហោះមកយកបានគ្នាយើងតោះឥឡូវខ្ញុំទៅរកទៅរកកន្លែងបន្ទាប់មួយសិននេះយើងថតកន្លែងបន្ទាប់មួយសិន OK តោះឥឡូវខ្ញុំស្លាក RTP មួយសិននេះស្លាក RTP ហ្មងទៅតោះ5 4 3 2 1អញអូមកដល់កន្លែងណាតំណងនេះអាយ៉ាកន្លែងជុំកន្លែងដូចសន្តិភាពមើលមើលដូចជាមានអញញ៉ៃឆាយដូចតំណងនេះអូកន្លែងស្មៃមានមនុស្សមកនេះឡើងហោះហោមើលសិនកន្លែងណាតំណងតំណងដាក់នៅមកកុំស៊ីពេលយូរគ្នា OK នេះឥឡូវខ្ញុំរកកន្លែងដាក់សិននេះចាំតិចនេះខ្ញុំបងដល់រកកន្លែងដាក់ដឹងដាក់ណានេះយើងឥឡូវគេចង់ដាក់ក្នុងដីម្ដងនេះយើងដាក់ក្នុងដីមកទីក្នុងដីហ្នឹងហ្មងនេះ OK ដាក់ចូលក្នុងហ្នឹងហ្មងសិតស៊ីពេលយូរ អាចមកមើលនៅនឹងបានកណេតប៉ុណ្ណឹងគ្នាយើងកតណេតប៉ុណ្ណឹងគ្នាយើងអាចមើលបានតាមកណេតទៅដកបានដកបានមើលខ្លួនឯងគ្នាយើងអត់ចេះមើលទេដឹងនិយាយមិនទេដាក់ដីចំណាំមួយសិន OK ឥឡូវខ្ញុំកប់ដីនឹងហ្មងគ្នាយើងកប់ក្នុងដីនឹងហ្មងហើយមើលគិតាវ៉ាន់ដែលមានគឺមានអវ៉ាន់ច្រើនដែរណាយើងហើយគ្រីស្តាល់ឲ្យយកលេងបានណាយើង OK តោះឥឡូវយើងមើលមើលហោះរកកន្លែងថ្មីហ្មងគ្នាយើងចុច CPU ហោះរកកន្លែងថ្មីហ្មងតោះ kit ខ្ញុំ kit នេះ kit ទី3នេះ kit ទី3ដាក់តោះហោះរកកន្លែងដាក់ kit ទី4នេះយើងដោយសារ RTP ខ្ញុំចាំទៀតខ្យល់ចាំអីយ៉ាជុំហូកម្ពុជាតំណងម៉េះអូទៅជាកម្ពុជាតំណងម៉េះបើខ្ញុំដាក់ kit ក្នុងទីវាមិនចិត្តគ្នាមិនស្រួលយកអូនៅឃើញនៅឃើញទៅដក kit កន្លែងនោះយកដាក់កន្លែងទូជាកម្ពុជាវិញគ្នាយើងដោយសារកន្លែងទងជាកម្ពុជាតំណងជាងដាក់លើទងជាកម្ពុជាចឹងគ្នាយើងតំណងជាងជួយកន្លែងណាមិញជុំអុយយកដុំឆែបអឺប៊ីងាប់អូនេះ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 កន្លែងនេះកន្លែងដាក់ដីចំណាំតោះជីកជីកយកមកជីកយកមកតោះតោះហោះលេត្រាទៅអី OK ហោះតោះតោះតោះទៅកន្លែងទងជាកម្ពុជាហ្នឹងគ្នាយើងតោះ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 ដាក់លើទងជាកម្ពុជាមិនតំណងជាងនេះខ្ញុំដាក់នេះតំណងឯងតោះនេះគឺជាអាយឥឡូវឈរកន្លែងឈប់ចតនេះសិនអាយ៉ាទីចតបានសម្រេចឥឡូវខ្ញុំដាក់នៅលើហ្នឹងគ្នាយើងណាហ្នឹងបើមិនយក kit កុំកតិចទងជាតិកម្ពុជាយើងនេះដាក់ស្រួលឥឡូវខ្ញុំដាក់ kit លើហ្នឹងឯងគ្នាយើងតោះនេះឃើញលយនេះលយម៉ែខ្ញុំសរសើរអ្នកប៊ីហ្មងគ្នាយើងសរសើរអ្នកប៊ីហ្មងប៊ីបានស្អាតល្អនេះ kit ដែលខ្ញុំដាក់នៅហ្នឹងគ្នាយើងអាចមើលបាននេះ My god, my god, holy freak man bro កប់កប់កប់មើលយើងធ្វើតញហោះលេត្រាទៅរកកន្លែងទី4 kit ទី4នេះយើងតោះតោះកន្លែងដាក់ kit ទី4មួយសិនតោះកន្លែងដាក់ kit ទី4ទៅនេះយើងនឹងដាក់ណាឥឡូវខ្ញុំអូ OK នេះយើងឥឡូវកន្លែងដាក់ kit ទី4ខ្ញុំចង់ដាក់នៅគៀនមាត់ទឹកម្ដងនេះយើងនេះគេមកទឹកដាក់ហ្នឹងនេះយើងដាក់ហ្នឹងហើយហើយនេះ my team កប់3 kit ខ្ញុំដាក់នៅហ្នឹងមួយទៀតគ្នាយើងចាំហោះមកយកបានយើងហើយនេះគឺជា kit ទី5របស់ខ្ញុំហ្នឹងគ្នាយើងមិនដាក់នៅហ្នឹងណាគ្រាន់ខ្ញុំ show ឲ្យមើលគ្នាយើង show ឲ្យមើលម៉ែ kit ទី5លយនេះ kit ធំនេះនេះ kit ធំដាក់នៅតរៃថៃហ្មងគ្នាយើងនៅតរៃថៃហ្មងទៅ my god អូយទៅហៅណាតើឡើងជីកឲ្យរហដាក់កន្លែងណាដែលដាក់ kit ទី5ត្រឹមត្រូវគ្នាយើង kit ទី5ចង់ដាក់នៅម្ដុំចិត្តផ្ទះខ្ញុំស្រួយគេមករកផ្ទះខ្ញុំហ្នឹងយើងផ្ទះខ្ញុំដាក់ចិត្តផ្ទះពេកយើងដាក់ឆ្ងាយតិចគ្នាដាក់កន្លែងណាស្រួយគ្នាយើងហមណាមករកផ្ទះខ្ញុំបណ្ដោយកប់សេរីខ្ញុំដាក់ចិត្តចិត្តផ្ទះដែរហ្នឹងយើងអើយ OK ឥឡូវខ្ញុំមកដល់ម្ដុំណាម្ដុំណីគ្នាយើងនេះឥឡូវ slash home ទៅមួយមកអឺអាមិញដូចខ្ញុំអត់បាន record អូនេះនេះនេះកន្លែង kit នេះកន្លែង kit ទី4នេះយើងមើលតាម coordinate នេះហើយនេះយើង kit ទី4តាម coordinate ហ្នឹង OK តោះតោះឥឡូវខ្ញុំទៅរកកន្លែងដាក់ kit ទី5 kit ធំបំផុតរបស់យើងតែម្ដងនេះយើងតោះឥឡូវម៉ាញមកតោះខ្លះឥឡូវបិទវីដេអូសិនខ្លៃគ្នាគាត់ផ្ទះខ្ញុំអី Vivo បដ ாய் អញបងអត់ផ្ទះនៅផង OK ឥឡូវខ្ញុំមកដល់កន្លែងនេះមួយវាចិត្តផ្ទះខ្ញុំដែរតិចមិនផ្ទះខ្ញុំនៅហ្នឹងចិត្តផ្ទះខ្ញុំដែរចិត្តបេះខ្ញុំបេះខ្ញុំធ្វើក្រោមដីចិត្តបេះខ្ញុំដែរគ្នាយើងមើលបាននេះបើចង់មករ៉េតអីមករ៉េតនៅម្ដុំនេះតិចបានគ្នាយើងនេះអត់មានអីផ្ទះខ្ញុំមិននៅម្ដុំហ្នឹងបងវានៅចិត្តម្ដុំម្ដុំហ្នឹងតែឆ្ងាយជាងនឹងខ្លាំងដែរណាឆ្ងាយខ្លាំងដែរគ្នាយើងតើដាក់ kit នៅហ្នឹងហើយហើយមើលទៅ kit ទី5កប់សេរីគ្នាយើង kit ទី5កប់គ្នាលយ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 យើងដាក់ឆ្នោតមួយទៀតគ្នាអាហ្នឹងឆ្នោតអាឃើញសសហ្នឹងឆ្នោតយកចាក់ទៅបាន item ល្អគ្នាយើង Oh my god យើងឥឡូវខ្ញុំចង់ឥឡូវខ្ញុំចង់និយាយពីសំណួរដែលគ្នាយើងសួរមកខ្ញុំច្រើនខ្លាំងមែនទែនគ្នាយើងខ្ញុំមកឆ្លើយសំណួរដែលគ្នាយើងពីច្រើនចូលចិត្តសួរខ្ញុំតើបើឯងនៅលេង Blox Fruit ទៀតឬក៏អត់អាសំណួរនោះដែរគឺខ្ញុំនិយាយចោះគឺ Blox Fruit ខ្ញុំឈប់លេងខ្ញុំមិនឈប់លេងរហូតដល់ដឹងថ្ងៃណាមួយមក come back វិញថាបានតែដឹងយូរឬក៏ឆាប់ Blox Fruit account ខ្ញុំភាគច្រើនលក់អស់ហើយ Switch Blox Fruit ក៏ខ្ញុំឈប់ធ្វើដែរមិនបាច់ chat មកខ្ញុំទៀតទេគ្នាយើង Switch Blox Fruit ខ្ញុំឈប់ធ្វើដែរឥឡូវខ្ញុំមកលេង Minecraft ឃើញ Master Eco item ច្រើនច្រើនខ្ញុំលេង Minecraft យូរហើយតាំងជប់ធ្វើវីដេអូពីអំពី Roblox មក ដោយសារ Roblox ឥឡូវដូចធ្លាក់អ្នកចោះលេងខ្លាំងមែនតើទៅក៏ខ្ញុំឈប់លេងហើយណាមួយ stress Blox Fruit ខ្ញុំអ្វីក៏ខ្ញុំមានដែរស្អីតែមានគ្រប់អស់ហើយអញ្ចឹងខ្ញុំវាទៅលន់ហើយធុញដែរអញ្ចឹងចង់យករបស់ណាថ្មីថ្មីសบายសบายគ្នាយើងអញ្ចឹងមានតែ Minecraft ដោយសារ Minecraft ធ្លាប់លេងយូរហើយតែអត់ដែរ PVP អ្វីដែលគ្នាយើងមួយទៀតចាប់អារម្មណ៍គឺដាវវិញខ្ញុំមើលឃើញដាវខ្ញុំទៅដល់គ្នាយើងគ្នាបានឆ្ងល់ចាំបាច់ដាវបាញ់នៅដដែលមកកាន់ជីងភ្លើងលយមែនអាហ្នឹង mod texture pack មួយដែលលយខ្លាំងទៅខ្ញុំរត់ដាក់ហ្មងបានគ្នាគឺលយខ្លាំងទៅកាន់ដាវបើយើងដាវយើងមាន fire វាលោតដាវភ្លើងមកតែបើដាវយើង enchant ធម្មតាវាលោតដាវដូចមេធានីបើបិទហើយបើយកមាន enchant ទេលោតដាវមួយតំណងនេះបើយកកាន់ដាវវាលោតដាវយើងក្រោយខ្នងលយហើយយើងកប់សេរីហ្មងនេះយើងហើយសំណួរឬ Q&A មួយចំនួនដែលខ្ញុំចង់និយាយមួយគ្នាយើងខ្ញុំនឹងធ្វើវីដេអូតែ3មុខនេះទី1 Minecraft ហើយយ៉ាងនេះយ៉ាងវីដេអូមកប៉ុណ្ណឹងជម្រាបលាគ្នាយើង។